ព្រមត្រឡប់មករកបងវិញហើយបានជួលនៅរឿងរ៉ាវទាំងអស់នេះเสียเลงได้
ឲ្យអូនដឹងថាបងមិនដែលក្បត់អូនឡើយអូនមិនមែនជាមនុស្សដំបូងតែអូនជាមនុស្សចុងក្រោយដែលបងស្រឡាញ់ដូចអូនកើតឡើងយើងច្រឡំខុសហើយណាមានលីមនុស្សស្រីដែលអូនឃើញមិនមែនសំសាទីមករាប់គេត្រឹមតែប្អូនស្រីធ្វើពុយយើងតាំងពីបាក់បៃនឹងខូចពេលវេលាច្រើនហ្នឹងថាភាពស្បតហូសម័យហ្នឹងតែបងមកជាឆ្នៃភាពស្បតនៅតែមានន័យនៅតែទាន់សម័យចឹងមែនអត់ក្បត់ស្រីដូចអូន